ร้านเจดีมทางแพมเครื่องดาเมียนระเบิดเลือนมันพอจังการพิวิดโอมุนเนี่ยต่างกันที่บ้านให้ปีรุกยนต์กับปูระเบิดทางแพมเนื้อเลยโลแล้วยังมาดังร้านเจดีมทางแพมเครื่องดาเมียนระเบิดเลื่อนขนมสหกรณ์เจดีมเป็นมาดองจากตะบงเกดได้เจดท็อปไฟนี่คือจีร้านโตโยต้าสุปราอัมเคฟอร์ผลัดขนมชรามาปอนเป็นบนร้อยกาสบายดาปีปอนปีอาจีจำนวนที่บ้วนระบอตระโกสุปราวิปราปราเนมัสซินอินไลน์เป็นมวยเสียงทวินทูโบชาร์ดได้เกสโกเบียธาเจมัสซินโตโยต้าทูเจซ์จีทีอีเมื่อกลางใบย้อยสามสปอร์ตพาวเวอร์ปากบ่อได้กองกรายได้ผลออรถยนต์นี้มีท็อปสปีด285กิโลเมตรក្នុង1ម៉ោងហើយជាន់ពី0ទៅ100ចាយពេល 9.6 សេគែនតែប៉ុណ្ណោះហើយរថយន្តនេះមានទម្ងន់សរុប 1651 គីឡូក្រាមឡានបន្ទាប់ទី4នេះគឺជា Acura NSX 2018ចឹងក្រុមហ៊ុន Acura គឺជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុនផលិតរថយន្ត Honda ត្បិតតែ Acura NSX ផលិតនៅអាមេរិកមែនតែវាក៏ជាប់ខ្សែស្រឡាយ JDM ផងដែរវាប្រើប្រាស់នៅម៉ាស៊ីន JNC Mid Engine V6 មានចំណុះ 3.5 លីត្រនិងបំពាក់បន្ថែម Turbo Pickup ជាមួយនឹងប្រអប់លេខដៃ9វគ្គដួលខ្លាចតែផលិតកម្លាំងបាន500 horsepower ហើយរថយន្តនេះមានទម្ងន់1787គីឡូទម្ងន់ប៉ុណ្ណឹងកម្លាំងប៉ុណ្ណឹង NSX អាចរត់ពី0ទៅ100ចាយពេលត្រឹម 3.1 សេគែនប៉ុណ្ណោះស្ទូលឿនអាចល្បឿនក៏មិនដែរថតស្ពីតរបស់វាលោតរហូតដល់307គីឡូម៉ែត្រក្នុង1ម៉ោងឡានទី3ដែលជាឡានក្នុងក្តីសម័យរបស់ខ្ញុំគឺ Nissan Skyline GT-R34 Nismo Saturn វាជា Limited Edition ដែល Nismo រួចបន្ថែមរសជាតិលើ R34 ធម្មតាឲ្យក្លាយទៅជា Saturn វាផលិតតែ20គ្រឿងប៉ុណ្ណោះជាមួយនឹង Special Color គឺពណ៌ទឹកប្រាក់លើកលែងតែ2គ្រឿងប៉ុណ្ណោះដែលបាយឆ្វេងទទួលបានសម្បកខ្លួនស្រោបដោយពណ៌ Midnight Purple 3 Saturn មកជាមួយនឹងម៉ាស៊ីន RB26DETT Saturn 6ស៊ីឡាំងចំណុះ 2.8 លីត្រ Twin Turbo ដែលធំជាង R34 ធម្មតា 0.2 លីត្រដែលផ្ដល់កម្លាំងបាន493 horsepower និងបំពាក់ដោយប្រអប់លេខដៃ6វគ្គបើកបរដោយកង់ទាំង4ហើយធ្វើឲ្យកុងទ័ររបស់វាចាប់ផ្ដើមពី0ទៅ100ចាយពេលត្រឹមតែ 3.8 សេគែនតែប៉ុណ្ណោះជាមួយល្បឿនកម្ពស់របស់វារហូតទៅដល់326គីឡូម៉ែត្រក្នុង1ម៉ោងឡានដែលឈរនៅចំណាត់ថ្នាក់លេខ2នេះគឺជាបងប្អូនបង្កើតរបស់ Toyota វាគឺជា Lexus LFA Nürburgring Edition ចឹងក្នុងចំណោម500គ្រឿងមានតែ64គ្រឿងប៉ុណ្ណោះដែលទទួលបានការ upgrade upgrade មិនមែនចេះតែ upgrade free ទេម្ចាស់រថយន្តត្រូវចាយលុយ70,000ដុល្លារបន្ថែមពីលើតម្លៃរថយន្តដើម្បីទទួលបានឈ្មោះ Nürburgring Edition ហើយការ upgrade មួយនេះម្ចាស់រថយន្តទទួលបាននៅយានកង់និងសម្បកកង់ performance ខ្ពស់ជាងមុនបន្ថែមនៅ spoiler ដែលផលិតចេញពី carbon fiber អាគុយដែលមានទម្ងន់ស្រាលជាងមុនព្រមទាំងទទួលបានកម្លាំង 10 horsepower បន្ថែមលើ Lexus LFA ធម្មតា Nürburgring Edition ប្រើប្រាស់នៅម៉ាស៊ីន V10 ចំណុះ 4.8 លីត្រមានកម្លាំង570 horsepower ជាមួយនឹងប្រអប់លេខ automatic sequential gearbox ឬយើងអាចហៅបានថាជាប្រអប់លេខពាក់កណ្ដាលស្វ័យប្រវត្តិដែលអាចឲ្យយើងផ្លាស់ប្ដូរលេខលឿនដោយរន្ទះអញ្ចឹងចឹងល្បឿនប្រកាសជាលឿនដោយការបាប់ដូរលេងចឹងវាមកជាមួយនឹងល្បឿនកម្ពស់326គីឡូម៉ែត្រក្នុង1ម៉ោងហើយរថយន្តរត់ពី0ទៅ100ចាយពេលត្រឹម 3.7 សេគែនតែប៉ុណ្ណោះចឹងឡានចុងក្រោយដែលជា Top 1ខាងផ្នែកល្បឿនរបស់រថយន្ត GDM គឺ Nissan GT-R Track Edition ឆ្នាំ2013ដល់2014វាផលិតតែ150គ្រឿងទេជាមួយនឹងលក្ខណៈពិសេសជាង GT-R Black Edition និង GT-R Premier ដោយវាបំពាក់កៅអីតែ2ទេជាមួយការធូរបន្ថែមលើប្រព័ន្ធ Suspension ទីហ្វ្រាំងធំជាងមុនកាត់បន្ថយកម្ដៅលឿនជាងមុនព្រមទាំង Carbon Fiber Spoiler ដែលផ្ដល់ Downforce ដល់រថយន្តនៅពេលបើកបរល្បឿនលឿនល្បឿនគឺលឿនដោយឆៅមហាថាមែនវាមកជាមួយនឹង Top Speed 333 km/h ក្នុង1ម៉ោងហើយនៅពីក្រោយល្បឿនប៉ុណ្ណឹង Nissan បានញាត់នៅម៉ាស៊ីនកម្លាំង545 horsepower V6 Twin Turbo Charge ចំណុះ 3.8 លីត្រជាមួយនឹងប្រអប់លេខ6វគ្គ Twin Clutch Automatic និងកាត់បន្ថយទម្ងន់រថយន្តមកត្រឹម1720 kg